មកមើលពីវិធីបិទចំមោះជាប់របស់សៃចុំបន្តិចបងប្អូនថាតើមុននឹងបានចំមោះស្អាតបែបនេះត្រូវឆ្លងកាត់ដំណាក់កាលអីខ្លះវិធីធ្វើនឹងអាម៉េចខ្លះហើយធៀបសំសំពីអីខ្លះតបបងប្អូនតនិយាយទៅចំមោះសៃចុំនឹងគឺថាអត់មានដុកទ័រណាធ្វើទេគឺក្មួយស្រីខ្ញុំបង្កើតដែលកំពុងតរិនសាឡនត្រីមនឹងចេញបើកបងប្អូនជាអ្នកធ្វើឲ្យនេះបងប្អូនជំហានដំបូងគឺថាត្រូវទៅទិញអាដីអត់ដែលគេលក់នៅកន្លែងចាប់ហួយដែលក្មេងៗចូលចិត្តទិញយកទៅលេងបាយលុកបាយលនោះបាទការជំនន់ពួកខ្ញុំគឺថាទៅនេះទៅបាពីដីស្រះអញ្ចឹងប៉ុន្តែឥឡូវនេះគឺថាគេមានលក់នៅកន្លែងចាប់ហួយបានដីអត់នឹងមកគឺត្រូវយកវាមកលុញជាមួយនឹង color ពណ៌ត្នោតដោយសារតែដីអត់នឹងពណ៌វាសឈូកបងប្អូនអញ្ចឹងយកវាមកលុញជាមួយនឹងពណ៌ត្នោតដើម្បីឲ្យវាប្រែពណ៌ទៅជាពណ៌សាច់ដើម្បីឲ្យស៊ីជាមួយនឹងសម្បល់ស្អីចប់បើមិនអញ្ចឹងទេគឺថាពណ៌វាផ្សេងគ្នាចំពោះពណ៌ផ្សេងមុខពណ៌ផ្សេងអញ្ចឹងណាអញ្ចឹងបានថាអត់ស្រួលទេបងប្អូនអើយបើថាទៅកែសម្ផស្សទៅដុកទ័រគេវះហើយគេដាក់ខ្ទួងអញ្ចឹងទៅប៉ុន្តែនេះគឺត្រូវនេះត្រូវយកដីអត់នឹងមកលុញជាមួយនឹង color ហើយត្រូវសូនវាឲ្យរៀងល្មោតរៀងរឹងតិចតាមអញ្ចឹងទៅវារៀងទន់ណានឹងអញ្ចឹងយើងពិបាកកាច់ធ្វើបន្ទាប់មកយើងចាប់ដើមកាច់វាទៅជាតម្រង់មើលតែរៀងទន់អញ្ចឹងគឺថាជលក់ជាមួយនឹង color បន្តិចទៀតទៅដើម្បីឲ្យវារៀងល្មោតរៀងរឹងស្រួលយើងកាច់ចេញជាតម្រង់ចំមកអញ្ចឹងបងប្អូននេះអត់ស្រួលទេនឹងហើយគឺថាត្រូវលុញត្រូវនេះវាវឹកវានេះមើលតែដីហ្នឹងវារៀងល្មោតរៀងរឹងហើយអាចកាច់បានគឺថាយើងកាច់វាចេញជាតម្រង់ចំមកមានស្លាបមានខ្ទង់អីតាមហ្នឹងទៅខ្ញុំសរសើរក្មួយស្រីខ្ញុំដែរគឺថាវាអាចឆ្នៃបានអញ្ចឹងបងប្អូននេះកំពុងតែកាច់កំពុងតែស្មានមើលឲ្យសំជាតម្រង់ចំមកហើយហ្នឹងបន្ទាប់មកគឺយើងយកជាប់នេះយកជាប់មកពេះវាបាទពេះវាដើម្បីបិទទៅលើចំមកទៅទៅលើសាច់យើងទៅដើម្បីជាប់តាមចឹងវាអត់ជាប់ទេដោយសារតែដីអត់នឹងវារៀងនេះរៀងធួនធួនដែរបាទអូយវេទនាណាស់លោកអើយបន្ទាប់មកយើងយកមកដាក់មកដាក់នៅលើខ្ទង់យើងនឹងមកបាទដើម្បីយើងធ្វើការវាស់វែងវាដូចយើងធ្វើផ្ទះកាត់តុកកាត់ទូយ៉ាងអត់ខុសទេអូយហើយតែចង់ល្អសង្ងំឲ្យគេធ្វើអាណិតណាស់បងប្អូនអើយខ្ញុំលេងសើចលេងសើចផងតាមពិតខ្ញុំអាណិតទៅឲ្យធ្វើអីធ្វើនឹងបងប្អូននេះកំពុងតែសារ៉េចុះសារ៉េឡើងឯនេះអត់ខុសពីជាងបោកជាងបៀកទេបងប្អូនអើនេះដូចអ្នកធ្វើក្អមធ្វើឆ្នាំងធ្វើពីងនៅកំពង់ឆ្នាំងហ៎នេះបងប្អូនពណ៌សារ៉េសារ៉ងឯនេះដើម្បីឲ្យនេះឲ្យវាស៊ីជាមួយនឹងអាស្លាបជាមួយរបស់វាហ្នឹងបើអាកន្លែងនេះអាកន្លែងញ៉ាំចើមនេះអាកន្លែងហ្នឹងយើងមិនអាចនេះបានទេមកចាញ់ឲ្យស្មើស៊ីជាមួយសាច់បានតែយើងចាំយកសក់តលាក់មកប្របិតតែហ្នឹងទៅឃើញលែងឃើញថ្មីលែងឃើញព្រំបទួលវាអើយអថៃក៏នឹងកើតមកឲ្យបានជាមួយដូចគេអាស្រាច់មកវាអថៃទេវតាអើយលោកអើយមានក្រយគ្នាមិនគិតប៉ុណ្ណឹងសុំតែជាមួយឲ្យពេញមកដូចគេមកអត់ទេនឹងឲ្យពិបាកគេពិបាកឯងហ្នឹងហើយបើនិយាយពីថាឆ្លោកកញ្ចក់គឺថាឆ្លោករហូតបងប្អូនក្មួយខ្ញុំរកគប់ទៅអាគេពុំអត់ធ្វើឲ្យនៅឯងឆ្លោកលិចឆ្លោកកើតមើលខ្លួនឯងស្អាតនៅសមនៅអញ្ចឹងអ្នកជាងជាងសាឡនយល់ហើយអារម្មណ៍ដល់ពុំអត់ធ្វើឲ្យភ្ញៀវងាកឆ្លោកងាកឆ្លោកហ៎ហើយជាបន្តទៀតគឺត្រូវផាត់វាបងប្អូនផាត់វាឲ្យអាឡូងហើយផាត់ឲ្យនេះផាត់ឲ្យអាសាច់ដីអត់ហ្នឹងដើម្បីឲ្យវាជំរេលមកស៊ីបជ្រាបជាមួយនឹងអាសាច់ស្ពល់សាច់មុខយើងហ្នឹងហ្នឹងហើយដល់សារតែវាជ្រៅពេកតែមិនចឹងទេវាឃើញថ្ងៃឃើញព្រំឃើញចខុងខុងចឹងណានេះបងប្អូនចង់ក្រោយគឺថាត្រូវ make up បាទផាត់មុខផាត់ចមុះហ្នឹងដើម្បីឲ្យចេញសបុលមកពណ៌តែមួយកុំឲ្យថាចមុះផ្សេងសាច់មុខផ្សេងចឹងហើយអាចុងខាងលើកន្លែងខាងគឺយើងចាំវាយសក់ស្អីប្របិតវាឥឡូវយើងធ្វើការពាក់សក់ពាក់អីមកចាំមើលមិនដែរបងប្អូនមិនដែរចុកអេបឹកភ្នែកអត់ស្រីនិចហៅទៅជប់ឲ្យអ៊ុយអាដៃសងសាចាស់ស្ដាយក្រោយអេ